គណនាកម្លាំងចុះក្រោមដែលមានអំពើលើរកនឹងទាំងពីរ និងកម្លាំងដែលមានអំពើលើធ្នើខាងលើ។ បាទ អញ្ចឹងកម្លាំងដែលមានអំពើ កម្លាំងចុះក្រោមមានអំពើលើរកនឹងទាំងពីរហ្នឹង។ បាទ មកឥឡូវយើងមកដោះស្រាយទាំងអស់គ្នា។ បាទ កម្លាំងដែលមានអំពើលើរកនឹង បាទ កណនីកម្លាំងដែលមានអំពើលើរកនឹង កម្លាំងដែលមានអំពើលើរកនឹង មើលលោកគ្រូគូរកឲ្យមើលម្ដងទៀត រកនឹងណា។ បាទ អញ្ចឹងអឺកម្លាំងដែលមានអំពើលើវានេះ អញ្ចឹងតំណែងខ្សែគឺយើងដឹងហើយ។ បាទ នេះគឺតេ។ បាទ ហើយតំណែងខ្សែមួយទៀតសងខាងកន្លែងនេះគឺតេដូចគ្នា។ អញ្ចឹងកម្លាំងដែលមានអំពើលើវាតេ អឺមាន2ហើយ។ អដល់ពេលទម្ងន់វាមួយទៀត ទម្ងន់របស់រកមួយទៀត អាហ្នឹងគឺ W។ បាទ អញ្ចឹងកម្លាំងដែលមានអំពើលើរកនឹងហ្នឹង យើងតែយើងតាំងណា។ បាទ យើងតាំង យើងតាំងអី យើងតាំង F ព្រីមជាកម្លាំងមានអំពើលើរក។ បាទ អញ្ចឹង F ព្រីមយើងស្មើអី? F ព្រីមយើងមិនស្មើឲ្យ 2t បូកជាមួយនឹង W អញ្ចឹងហ៎។ បាទ ទម្ងន់ដែលមានអំពើលើរកនឹងយើងគឺប៉ុណ្ណឹង។ តើឥឡូវយើងមើលទៀត តេយើងរកឃើញប្រមាណញូតុននៅសំណួរមុន តំណែងខ្សែយើងរកឃើញ4ញូតុនណា។ បាទ អញ្ចឹងយើងយកជួសចូលមក ឬក៏យើងដាក់ដោយទីសិនមក។ បាទ ដោយ បាទ ដោយអី ដោយតេស្មើនឹង4ញូតុន តំណែងខ្សែ W កូនទម្ងន់គឺស្មើនឹង1ញូតុន ទម្ងន់របស់រកណា។ បាទ អញ្ចឹងនាំឲ្យអី នាំឲ្យកម្លាំងដែលមានអំពើលើរកនឹងគឺ2គុណជាមួយនឹង4បូកជាមួយនឹង1 ស្មើនឹង9ញូតុន។ អញ្ចឹងដូចនេះ កម្លាំងមានអំពើលើរកនឹងស្មើ9ញូ9ញូតុន។ បាទ 9ញូតុន។ នៅអីទៀត នៅកម្លាំងមួយទៀត សំណួរគេឲ្យរកកម្លាំងមានអំពើលើធ្នើខាងលើ។ បាទ លើធ្នើ។ អញ្ចឹងកម្លាំងដែលមានអំពើលើធ្នើ យើងមើលរូបមួយទៀតមក។ អញ្ចឹងគ្រាន់តែកូនទម្ងន់របស់រកទាំងពីរនេះ អានេះគឺ F ព្រីមហើយ គ្រាន់តែទម្ងន់ដែលមានអំពើលើរកហ្នឹងនេះ គ្រាន់តែទម្ងន់កន្លែងហ្នឹងគឺទី1គឺ F ព្រីម1ហើយ ហើយអានេះអីគេ F ព្រីម1ទៀត។ បាទ F ព្រីម1ទៀត។ អញ្ចឹងអានេះអីគេមួយទៀត តំណែងខ្សែមួយទៀត។ បាទ អញ្ចឹងយើងថាយើងតាងម្ដងទៀតមក ដើម្បីកុំឲ្យច្រឡំមួយទម្ងន់ណាលើ។ បាទ យើងតាខណៈទម្ងន់វាស់លើរកមិញ1គឺ F ព្រីមហើយ ដល់រក2វាមាន2 F ព្រីម។ បាទ 2 F ព្រីមបូកមួយតំណែងខ្សែ1។ បាទ អញ្ចឹង ជួសចូលមក2គុណជាមួយ f' យើងរកឃើញ9 2គុណ1 9បូកជាមួយនឹងតំណែងខ្សែយើងរកឃើញ4ណាបាទយើងមើលចម្លើយកុំឲ្យខុស4ញូតុនបាទអញ្ចឹង9 2ដង18 18បូកជាមួយនឹង4 22ញូតុនយើងឆ្លើយមកញូតុនចំណែកឯរងនៅកម្លាំង F'